រៀបចំនឹងក្តីនៅលើសំមានបាទគូជំរុះប្រលៀនចាក្រមដល់ផ្ដាល់បន្ទូទី1បាទគូជំរុះប្រលៀននៅលោកឡើងវិបលលោកយឹមសកុមលោកម៉ាក់សំមានលោកខុនចាំងគុណវត្តនិងលោកព្រាលពុទ្ធីអាចស្រ័យផងដែរថ្ងៃនេះបាទមកពីចម្ងាយអញ្ចឹងទៅកែអធិប្បាយដោយរៀងសោយថាវើតែណាក៏សំខាន់ទៅអភិទោសបាទដល់បាទពីសំណាក់បាទពេលនៅទូរទស្សន៍ពីជនទាំងអស់ដែលកំពុងតាមដានទស្សនាបាទសង្វៀនកែនស្បឹក Top Fighter អាចារ្យក្តីនឹកលឹកដល់បងប្អូននៅខាងបទីមានជ័យបាទបទភៈនៅបទីមានជ័យទាំងអស់បាទហើយនឹងខាងប៉ោយប៉ែតអ្នកសៀមរាបបាទម្សិលមិញបាទជួបគ្នាអរគុណបាទចំពោះការទទួលរាក់ទាក់ឥឡូវនេះបាទយើងទស្សនានៅទឹកទី1នេះបាទគឺលៀបរដ្ឋាភិបាលកោះហមមនសមេតបង្កើខៀវដែលកាត់ដល់ខៅហើយកាត់ដល់រវ៉ែដល់អកស៊ឺទៅបាទសមេតបាទកត្រងចូលហើយបាទរដ្ឋាក៏ដកខ្លួនមកតិចកັບជើងក្រៅមួយតើទីរត់អាខាវឆ្វេងគាត់ជើងក្រៅតែគូជំរុញប្រាក់លៀននេះបាទគឺអ្នកដែលឈ្នះបាទគឺរងចាំបាទការជំរុញនៅសប្តាហ៍ក្រោយបន្តទៀតបាទយ៉ាងនេះរងចាំអ្នកឈ្នះនៅសប្តាហ៍ក្រោយតែនិយាយមើលឱកាសនេះជាឱកាសរបស់លីប្រថាឬក៏មានសមេតបាទគាត់ស្រាំមួយសងក្តាប់ដៃស្រាំទៅវិញតាពីសមេតរយៈកុលកបលើចេញពីរដ្ឋាគាត់ជិងជិងស្រាំអូចូលកចង្កមួយបាទពីបាទរដ្ឋាដាប់ដៃប្រយោជន៍មកវិញនេះនេះចូលខៅអូយបាក់កែងនេះក្រឹបឆ្វេងមួយបាទពីសមេតឡណាលើឆ្វេងស្នាមខៅស្នាមបាទចូលប្រាប់គិតម្ដាយបាទពីរដ្ឋាអូជួយថែមស្រាំគ្រប់មួយប្រាប់គិតគេថាប្រាប់គិតនឹងគឺចូលចំតាគីបើគេថាប្រដាប់ស្រាំបាទគាត់ជើងក្រាំស្រាំពីរដ្ឋាជាត្រកងជប់ជើងហើយអីយ៉ាតែគេថាចាលោះជិញវិញបានយ៉ាងសុខដុំរមនីទឹកទី2ឥឡូវនេះបាទសូមទស្សនានៅគូជំរុញប្រាក់លៀនទឹកទី2បាទដោជើងទឹកជាដៃទាត់ឆ្វេងបាទសមេតទាត់ជើងក្រោមសងទៅវិញលោកឆ្វេងប្រូខាវឆ្វេងខាវស្នាមប្រូមកវិញបាទពីរដ្ឋថាជាក់មកយើងឆ្វេងខាក់ស្នាមប្រូទៅវិញទាត់ជើងក្រោមបាទអើស្រាំគាត់គុលកបលើសមេតលោកខៅឆ្វេងថែមស្នាមរ៉ៃបាទគាត់គុលកបលើមកជើងថែមទៀតគាត់ឆ្វេងរោមកវិញគាត់ស្នាមលោកឆ្វេងសងបាទបណ្ដៃមិនចាំគុលដៃទេបាទវិសមេតគាត់គុលកបលើទៀតជើងឆ្វេងថែមទី2រដ្ឋាគាត់ឆ្វេងសងស្នាមមកវិញក្រាប់ដោប្រូឲ្យបានឆាប់បាទទាត់ស្រាំបាទទាត់ចូលកម្លាំងស្រាំលើសូវផ្លាប់អូហូយបាទធ្វើសមេតចង់យួរជើងដែរបាទចំណិចបាទពិសេសបាទគឺគេហៅថាចន្ទុលឬកាតកង់ចារបំបាយកង់ហើយគឺទៅមុខលេងរួចហើយទាត់ស្រាំបាទពីសមេតបាទប្រូតែមកជើងបណ្ដៃធាក់ស្នាមមកជើងបាទរដ្ឋាយ៉ាក្ដីនឹកកលឹកបាទរូបភាពនេះផ្ញើដល់សម្លាញ់សេនាតង
នៅខាងរតនគិរីនេះបំពេញភារកិច្ចបាទហើយស្រាំតាមជវិញមិនដែរហើយបងផាបងក្នុងទេសនាបាទគាត់គូទៅលើស្រាំផ្លប់មួយទៀតស្រងឆ្វេងទៅវិញត្រង់ឆ្វេងស្រាំតាមស្រាំគាត់ស្រាំមកយើងស្មេតគាត់ឆ្វេងឯងស្រាំតួតស្រាំដើរសំដៅបាទអ្នកចូលបាទស្មេតរកខាងជាមួយស្មេតចូលយ៉ាងម៉េចបាទតួតឆ្វេងប្រកបតួតស្រាំខៅស្រាំមួយអូយផុតល្អណាស់តែមិនត្រូវតែលុំលុំមួយរដ្ឋាបានទេបាទតួតជើងក្រោមស្រាំបាទជួយតាមស្រាំបាទចូលកັບចន្ទល់សងស្ដាំមួយជើងមកវិញក្រៅបាត់កែងឆ្វេងរបស់សមេតបាទកត្រោមចេញឆ្វេងតាមឆ្វេងមួយដៃស្រាំរបស់សមេតអូយបាត់មកកែងស្រាំសងទៅវិញបាទពីរដ្ឋាចាប់ទឹកលៀនអេបសិតបន្ថែមរហូត15%រឿងទឹក500ដុល្លាររាប់ 10,000 រង្វាន់និងទឹកប្រាក់ 1,500 ដុល្លារបាទបាទលោកនេះទេសនាបានទឹកទី3បាទមិញមិញបានកាំងរដ្ឋាបានសង្គមខ្លាំងបាទរដ្ឋាមានលុំលុំទេបណៃសមេតនៅតែដើរចូលដដែលទាត់ជើងក្រោមផុតមួយឡើងកលហើយខាវឆ្វេងទាត់ស្នាមប្រូបាទអូហូយខៅបាត់មកឯងក្រឹបទាត់ជើងក្រោមមករដ្ឋាខាវគុលគុលកកមួយគ្រប់មួយអូហូយអានេះកាត្រត្រកងកខៅស្រាំប្រាប់គិតទាត់គល់កម្លើបណ្ដាំបាទខៅស្រាំបណ្ដាំបុកឆ្វេងរត់តាដើរចូលបុកស្រាំខៅឆ្វេងអូហុយបុកឆ្វេងបណ្ដាំទាត់គល់កម្លើជំរឺរត់តាដឹងចំណុចខ្សោយរបស់សមេតដែរសមេតនៅតែកៅថាមិនឲ្យសត្រូវបាទគេហៅថាគូប្រកួតបើនិយាយថាត្រូវទៅងន់ពេកបាទដៃគូនឹងដឹងអំពីចំណុចខ្សោយទេខាវស្រាំបាទកញ្ចប់មុខម្ដាយខាវស្រាំប្រូមសងឡើងជង្គង់ស្រាំរបស់សមេតកាច់ត្រកងឡើងជង្គង់បាទលើអញ្ញាកដាញេញបំបែកបាទទាត់ជើងក្រោមអូហូយម៉េចហើយជើងរបស់សមេតម៉េចកង់របស់សមេតម៉េចហើយបាទបាទវាធាក់លួងលួងចេញមិនឲ្យឱកាសរត់ថាទាត់ជើងទៀតទេបលំយ៉ាងណាក៏ដោយកៅស្រាំដកឆ្វេងមកវិសមេតគាត់ជើងក្រោមទាត់ស្រាំរោមមកវិញបាទបាទអធិស្ឋានដែរមែនចង់ឲ្យចំកន្លែងប្រាប់ការពារប្រាប់ទេគាត់ឆ្វេងចោះកងទាត់ស្រាំចូលកប៉ៃគូនមួយផ្លប់បាទរត់អាចដើរចូលម្ដងសមេតរកកលិះតុកបាទប្រូម្នាក់មិនដែរយ៉ាក់មកជើងស្រាំត្រងចូលមកវិញបណ្ដៃមិនចំគោលដៃទេបាទនៅកណ្ដាប់ដៃរបស់សមេតគាត់ស្រាំហើយឆ្វេងលោកស្រាំទៅផុតបាទពីសមេតយ៉ាក់មកជើងស្រាំលោកឆ្វេងគាត់ជើងក្រោមចោលទៅវិញបាទបាទបន្តការប្រគួតបន្តការប្រគួតជាបន្តទៀតបាទអូឆ្វេងទាត់ជើងស្រាំឡើងជង្គង់ឆ្វេងប្រូទៅវិញខៅទីពោះម្ដាយពីរដ្ឋារដ្ឋាទាត់គល់កម្លើត្រកងជាប់ជើងហើយបាទទាត់មកគង់ឡើងមួយជង្គង់ថែមទៀតអូហូយបាទឱកាសសមេតអំបញ្ញមិញល្អណាស់បាទទាត់ជើងស្រាំបុកចូលខៅស្រាំសប្រូទៅវិញបាត់កែងស្រាំបុកឆ្វេងខៅស្រាំមកផុតចាប់ទឹកទី576សូម93 888 552បាទឥឡូវទេសនាបាទនៅទឹកទី4ឥឡូវនេះបាទគឺការបញ្ចេញនៅករាកំឡុងកាយកំឡុងចិត្តទៅអស់ឲ្យឡើងជង្គង់ហើយយ៉ាងណាលោកឡងមិនដល់ញាញបំបែកគាត់ជើងក្រោមខៅស្រាំមិនឲ្យចូលកំឡុងសងជង្គង់មកអោបគ្រាឡើងជង្គង់ស្នាមរបស់សមេតរញបញ្ចេញពីរដ្ឋា
អើស្ដាំនៅតែបុកជូនឡើងជង្គង់ប្រទូជង្គង់សងទៅវិញជង្គង់ស្ដាំរបស់សមិទ្ធតែអ្នកក្តារញែកបំផៃចេញតែចូលទាត់ជើងក្រោមទាត់ស្ដាំបុកក្តារមុខម្ដាយប្រទូទៅវិញបាទខៅស្ដាំមកផុតមុខឆ្វេងម្ដាមឡើងជង្គង់ស្ដាំជង្គង់ទាត់ជើងក្រោមកាច់បោកព្រួលមួយមើលលើកឲ្យផុតណែសមិទ្ធឡើងមកមិនខ្ចីក្បាលរត់ទៅកងជាប់អាយ៉ាផុតទៅវិញហើយឡើងជាកងឆ្វេងបាទបំបីដែលលោកឡុងមិនធានរត់ជើងក្រោមហើយស្ដាំម្ដាយទៀតបាទរត់ថាហើយស្ដាំផាត់បញ្ចេញឆ្វេងស្រាំទាត់ឆ្វេងរាក់ជើងទាត់ក្រោមសងមកវិញលោកកចាប់មុំបដាយទាត់ឆ្វេងបន្ថែមលោកស្រាំអារដ្ឋាហៅទាត់ជើងក្រោមឆ្វេងស្រាំខៅផុតអូហូយណែនេះទឹកទី4នេះមកកាន់តែជួចសិតដិតអារម្មណ៍ដៃគូជំនួសប្រាក់លៀនទាត់ជើងក្រោមរដ្ឋាខៅស្ដាំម្ដាយបាទពីសមេតខៅស្ដាំប្រូមកវិញឆ្វេងស្ដាំធាក់បញ្ចេញបាទទូជាដឹងចំណុចខ្សោយយ៉ាងណាក៏ដោយប៉ុន្តែខាងសមេតបាទផ្លាប់ប្រូអាយ៉ាបាត់គាត់ពលកំភ្លើសងស្ដាំទៅវិញអូហូយបាទបាទរដ្ឋារោគកលឹះបាទដើម្បីទាត់គុលកំភ្លើបាទរបស់សមេតបណ្ដៃសមេតបានបដូរចេញបាទបដូរកណ្ដាប់ដៃជើងលោកឆ្វេងបណ្ដៃបាទលោកស្រាំរាក់បញ្ចេញគាត់ជើងក្រោមគាត់តាដើរចូលដើរចូលគាត់មួយជើងស្រាំគាត់តានៅដើរចូលគាត់ឆ្វេងហៅស្រាំសោះនៅស្រាំមួយទៀតលោកឆ្វេងយកតាដើរចូលទាត់ស្រាំរាក់បញ្ចេញកុំចូលមកចូលមកតែទាត់ស្រាំបាទចាប់ទឹកធានមនុស្សបាទអញ្ចឹងបងប្អូនគឺមានឱកាសច្រើនជាពិសេសគឺបងប្អូនដែលប្រឡងជាប់នៅបាទមជ្ឈមសិក្សាទុតិយភូមិឆ្នាំ2017នេះបាទអញ្ចឹងរស់រាន់បាទកុំឲ្យឱកាសដល់ឡនេះកន្លងផុតទៅបាទទស្សនានៅបាទទឹកប្រៃព្រាត់បាទដើរចូលហៅចូលទាត់ឆ្វេងបាត់កែងស្រាំបាទលោកឆ្វេងទាត់មួយផុតអាយ៉ាអូជាប់ជើងណែបាទរដ្ឋាមិនខ្ចីថែមទេបាទគឺមិនមានឱកាសទេទាត់ស្ដាំខៅមកក្រោយខៅប្រូម្រាំជើងឡើងជង្គង់ឆ្វេងលោកស្ដាំរូទៅវិញទាត់ឆ្វេងខៅស្រាំបាទកម្មោចេញហៅកម្មោចេញបុកឆ្វេងថែមស្រាំម្ដាយទៀតប្រូស្រាំមកវិញអាសមេតវៃដើម្បីបាទស្រង់បន្ទុកឡើងវិញប៉ុន្តែឱកាសពេលខ្លះមិនដែលថាចង់បញ្ចប់សិតតែឱកាសទេបាទទាត់ជើងក្រោមមកជើងស្រាំអញ្ចឹងយើងត្រូវចេះសន្សំតាំងពីទឹកទី1រហូតដល់ទឹកទី5រត់ឆ្វេងពេលខ្លះបើសិនតែយើងពាយាឱកាសនៃគេហៅថាបន្ទុករបស់ដៃគូយើងខ្ពស់អញ្ចឹងនៅពេលដែលយើងវាយគេអត់ស្លាប់បាទគឺយើងអាចចាញ់គេបាទបាទចូលបុកឆ្វេងម្ដាយបាទចូលចង់ទឹកពីរដ្ឋាបាទភ័ក្របញ្ចេញអាយ៉ាអូយអកសើមិនតិចយកឆ្វេងវិញទាត់កុលកំភ្លើផ្លាប់ស្រាំមួយទាត់ឆ្វេងមកខាងស្រាំប្រូខាងស្រាំមកពីសមេតទាត់ស្រាំមកយើងទៀតទាត់ស្រាំប្រូមកវិញពីរដ្ឋាបាទថាមុខឆ្វេងថែមស្រាំអីរត់គុលកំភ្លើលោកឆ្វេងចលោធាក់មកជើងឆ្វេងរត់គុលកំភ្លើម្នាក់ដៃបន្តិចទៅថាគេថាម៉ោងកាន់តែគេថាថយទៅថយទៅទាត់ស្ដាំមួយសិនទាត់ស្ដាំប្រូទៅវិញបាទពីរដ្ឋា
ត់ខោឈុកឆ្វេងថែមឆ្វេងខោស្រាំរ៉ែមតាត់កុលកំលើផ្លាប់មួយអូហូយខៅកចាប់មុខមួយតាត់ឆ្វេងប្រោមកវិញ2សម៉ែត្រធាក់ពីរដ្ឋាចេញលោជើងក្រោមលោតាត់កុលកំលើតាត់ឆ្វេងតាត់ស្រាំប្រោខៅស្រាំមួយផុតខៅស្រាំប្រោទៅវិញពីរដ្ឋាយឡូត្រកងជើងតាត់ស្រាំរ៉ែមបាទចាប់ទឹកទី5គឺលោកអញ្ញាលោកស្រីនិងកញ្ញាប្រិមទស្សនិកជននិងទូរទស្សនិកជននៃស្នេហាវិស័យផ្ដាល់គុណខ្មែរជាទីគោរពនិងជាទីរាប់អានគណៈនេះការប្រកួតជម្រុះដណ្ដើមប្រាក់លានពីកម្មវិធី Ginsberg Top Fighter នៅក្នុងសប្ដាហ៍ទី1រកអ្នកឈ្នះយើងនឹងបន្តប្រកួតសប្ដាហ៍ក្រោយមួយសប្ដាហ៍ទៀតដើម្បីរកអ្នកឈ្នះមួយរូបទៀតហើយចំពោះទៅជួបគ្នានៅវគ្គប្រាច់ព្រាត់ដើម្បីដណ្ដើមយកប្រាក់លានពី Ginsberg Top Fighterតែក្នុងគណៈនេះជាលទ្ធផលក៏បានផ្ដល់ដៃរបស់ខ្ញុំទៅហើយហើយការឈ្នះនៅក្នុងសប្ដាហ៍នេះគឺឈ្នះដោយមិនឯកឆន្ទជាលទ្ធផលអ្នកដែលត្រូវទៅរងចាំអ្នកឈ្នះនៅសប្ដាហ៍ក្រោយដើម្បីចំពោះទៅរកវគ្គដណ្ដើមប្រាក់លាន2 Ginsberg Top Fighter បានទៅលើបង្គោល